ថាកាប់ស្ាយដែរអត់ទេអូនបកត្រូវការញ៉ាំឯផងបងត្រូវកាប់ស្ាយដែរអាចកំងបានបងប្រាប់ហើយតាថាបងត្រូវការញ៉ាំអីបងម៉ែត្រូវការញ៉ាំអីទេខ្ញុំត្រូវការកន្លែងណាឲ្យខ្ញុំអង្គុយហាឃើញនៅមុខហាងដាក់ពាក្យថា free wifi អូហើយអញ្ចឹងបងមកចូលលេង Wi-Fi free បានអត់ចឹងវ៉ោងដូចចឹងវ៉ោងអាយសុខសប្បាយពូម៉ាសុខសប្បាយអើពូម៉ាគិតទៅយើងបែកគ្នាយូរឆ្នាំហើយណោះអើណែវាគិតទៅជាង20ឆ្នាំហើយពូអូនេះពូអឺលោកកាក់ទីទួយខ្ញុំជួនពួកឯងចាស់វាតាមផ្លូវហើយនឹងសុខសប្បាយធ្វើដំណើរពួកណាបាទអរគុណកូនណាបាទបាទពូអូនណាចុះណាបងនិយាយពួកគាត់មិនយាយហើយនៅញ៉ាំតិចមកណាគេលោឡានក្រមមកចេញចោលបាត់ទៅមកដល់ឯងពុកអើនេះកូនរៀបចំជូនអស់ហើយឆ្នាំសង្កូវហើយកៅអៅ3 4កាផ្លែយកជូនពុកហើយនឹងជូនម៉ែផងណាពុកណាបាទពុកអរគុណកូនប្រុសកូនស្រីខ្លាំងណាស់ចាំបានឲ្យសម្លៀកបំពាក់ដល់ពុកណាហើយនឹងមកកូនឯងណាចាហើយបាទពុកកុំសាបរីទៀតអីពុកពុកអាយុច្រើនហើយគេប៉ះពាល់សុខភាពមែនហើយពុកប្រសាបរីឯងបដាលឲ្យកើតមហារីកសួតហើយដាច់សរសៃឈាមក្នុងខួរក្បាលពុកមិនមើលគេបិទនៅកញ្ចក់បរីឯងអាណ៎ពុកជាណាស់នេះទៅហើយពុកមិនភ្លឺទៅជក់បរិយឲ្យខូចតែដាច់តែសៃឈាមឬក៏មហារីកនោះទេណ៎ពុកក៏ជក់បរិយតែអានេះបរិយនេះទេនេះពុកក៏ថ្មីនេះកូនពុកក៏ថ្មីនេះដូចជានឹងផង